តតើអូនកែកទេមើលខោតាំងទីងណាកន្តែរ៉ៃអើយតាំងទីងណាកន្តែរ៉ៃរ៉ៃយេយេតាំងទីងណាកន្តែរ៉ៃអើយតាំងទីងណាកន្តែរ៉ៃរ៉ៃយេយេទៅថៃនឹងសេអេដាយេថៃអាយរាល់ឡាថ្ងៃយេយេថៃរាល់ថ្ងៃសំលេងចិត្តសំលេងក្បែរអូនគឺពាំងសំរុំអូនសំនារីខ្មែរពេលគឺពាំងសិងសិងស៊ីវិល័យមិនចាញ់គេមានស្តែតែភាពសាយជាកែមក្រោះរួមរៀនក៏សំនឹងបងបងយូរទៅបានជួបមានជំនួបជាមួយនឹងស្រីបងចង់ប្រាប់ថាប៉ែតៃបងចង់ប្រាប់ថាមាននិស័យជួបជុំជួបថ្ងៃបងចង់ប្រាប់ថាបងស្រឡាញ់បងស្រឡាញ់បងស្រឡាញ់នារីនារីដែលមានសក់ខ្លីហេនារីសក់ខ្លីអ្នកគំចរណៃយូរទៅសែនហងហេនារីនារីសំក្លៃបងសរសើរក្លៃសូមងារឲ្យចំឲ្យបងសុំស្គាល់មុំសុំលេងនៅក្បែរផងហេវ័យក៏លួចញោញឹមតែពីក្រោយខ្នងហេនារីនារីសំ
ងក្លេយជាមីរីសងក្លេយគួយប៉ែតៃធ្វើឲ្យបងចាប់ចិត្តចាប់អារម្មណ៍ស្រីតាំងពី